ព្រះអង្គធម្មវណ្ណវិស័យបណ្ឌិតច័ន្ទមនីនិមន្តទស្សនកិច្ចនឹងជួបពុទ្ធបរិស័ទតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រខេត្តប៉ៃលិន Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេកាលពីថ្ងៃទី25ខែសីហាឆ្នាំ2024ព្រះអង្គធម្មវណ្ណវិស័យបណ្ឌិតច័ន្ទមនីនិមន្តទស្សនកិច្ចនឹងជួបប្រជាពុទ្ធបរិស័ទតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រខេត្តប៉ៃលិនដើម្បីពិនិត្យមើលជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងការប្រស័យទាក់ទងគ្នាជាពិសេសការទំនាក់ទំនងធ្វើពាណិជ្ជកម្មល្អជាមួយគ្នាទៅវិញទៅមករវាងខេត្តជាប់ព្រំដែនថៃក្នុងឱកាសព្រះអង្គធម្មវណ្ណវិស័យបណ្ឌិតច័ន្ទមនីនិមន្តទស្សនកិច្ចក្នុងខេត្តប៉ៃលិនសង្កេតឃើញថាលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិននឹងថ្នាក់ដឹកនាំមន្ត្រីរាជការបានអញ្ជើញមកទទួលព្រះដំណើរក្នុងនោះមានប្រជាពលរដ្ឋនិងពុទ្ធបរិស័ទដ៏ច្រើនទៀតណាដែលមានជំនឿលើព្រះអង្គបាននាំគ្នាទិញទៀនធូបផ្កាក្រមួនទឹកបរិសុទ្ធនិងគ្រឿងសក្ការៈបូជានានាជាច្រើនទៀតមកអង្គុយរង់ចាំទទួលព្រះអង្គនៅតាមផ្លូវក្រវត្តព្រំដែននិងតាមវត្តអារាមផងដែរព្រះអង្គធម្មវណ្ណវិស័យបណ្ឌិតច័ន្ទមនីក៏បានសម្ដែងព្រះធម៌ទេសនាដោយមានសង្ឃដីកាផ្ដល់ឱវាទដល់ប្រជាពុទ្ធបរិស័ទនិងប្រជាពលរដ្ឋនៅតំបន់ព្រំដែនថាការនិមន្តធ្វើដំណើរមកទស្សនកិច្ចនៅតាមបណ្ដាលខេត្តជាប់ព្រំដែនថៃឡាវនិងវៀតណាមគឺបានបង្ហាញពីចលករមួយសម្រាប់ឲ្យយុវជនបានមកទស្សនាបន្តតាមក្រោយដើម្បីស្វែងយល់ពីសមិទ្ធផលបង្គោលព្រំដែននិងការអភិវឌ្ឍលើគ្រប់វិស័យដែលជាសមិទ្ធផលប្រវត្តិសាស្ត្រនៅលើទឹកដីរបស់យើងព្រះអង្គបានមានសង្ឃដីកាសំណូមពរឲ្យប្រជាពលរដ្ឋត្រូវមានជំនឿជឿជាក់លើរាជរដ្ឋាភិបាលដែលកំពុងដឹកនាំប្រកបដោយភាពវៃឆ្លាតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយយើងនឹងរួបរวมគ្នាដើម្បីការពារទឹកដីរបស់យើងនិងសាមគ្គីគ្នាលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបន្ថែមព្រោះថាពេលមានផ្លូវទៅដល់គឺមានទឹកមានភ្លើងមានប្រជាពលរដ្ឋទៅដល់តាមក្រោយហើយដូច្នេះយើងត្រូវតែនាំគ្នាកសាងឲ្យបានផ្លូវទុកជាមរតកទុកជាឯកសារប្រវត្តិសាស្ត្រសម្រាប់កូនចៅនាថ្ងៃអនាគតសូមបញ្ជាក់ថាមួយរយៈចុងក្រោយនេះក្រមប្រឆាំងបានលើកយករឿងកិច្ចព្រមព្រៀងតំបន់អភិវឌ្ឍកម្ពុជាវៀតណាមនិងឡាវដោយមានចេតនាបំពុលសន្តិសុខសង្គមកម្ពុជាហើយប្រកាសប្រមូលកម្លាំងធ្វើបាតកម្មដោយបង្កប់នៅយុទ្ធសាស្ត្ររុញឲ្យផ្ទុះហិង្សាហើយឈានទៅធ្វើបដិវត្តពណ៌ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ